វីដេអូនេះខ្ញុំចង់ផ្ញើជូនទៅអ្នកដែលមានបញ្ហាអ្នកដែលតយុទ្ធតែម្នាក់ឯងអ្នកដែលតស៊ូអ្នកដែលមានទុក្ខលំបាកឆ្លងកាត់ឧបសគ្គរាប់មិនអស់អញ្ចឹងនៅពេលដែលឆ្លងកាត់បញ្ហាច្រើនពេកនៅពេលហ្នឹងមិនមែនថាយើងខ្សោយទេយើងខ្លាំងណាស់យើងរឹងមាំណាស់យើងជោគជ័យច្រើនទៅលើផ្លូវចិត្តរបស់យើងយើងមានជ័យជំនះខ្ពស់ណាស់អញ្ចឹងគុំបញ្ចប់ត្រឹមហ្នឹងនៅតែមានកម្លាំងតទៅមុខទៀតកុំអស់សង្ឃឹមកុំចោះចាញ់កុំបោះបង់ចោលខ្លួនឯងបន្តស្រឡាញ់ខ្លួនឯងបន្តមានវិន័យសម្រាប់ជីវិតខ្លួនឯងហើយព្យាយាមរកគោលដៅជីវិតណាមួយដែលយើងចូលចិត្តហើយសម្រេចវាឲ្យបានអញ្ចឹងនៅពេលដែលយើងស្វែងរកខ្លួនឯងឃើញជីវិតយើងនឹងមានពន្លឺហើយអញ្ចឹងបើសិនជាយើងសម្រេចចិត្តចប់ត្រឹមនឹងអ្វីក៏ចប់ដែរសូមគុំបន្តអ្វីដែលមានល្អសម្រាប់ជីវិតរបស់យើងយើងបញ្ចប់អាក្រក់រឿងអាក្រក់អាក្រក់ចេញហើយចាប់ឆោងយកអ្វីដែលល្អល្អហើយសម្រេចគោលដៅជីវិតឲ្យបានលឿនជាងមុនខ្ញុំជឿជាក់ថាផ្លូវចិត្តរបស់យើងរឹងមាំយើងនឹងជោគជ័យសម្រេចម្ដងមួយម្ដងមួយរហូតដល់គោលដៅធំដែរជាងអរគុណបើសិនជាពេញចិត្តចុច like ចុច share ចុច follow មួយផងអត់ពេញចិត្តអាចរំលងបានអរគុណច្រើន។